ឈ្មោះជ័យហួរជាគ្រូបង្រៀនថ្នាក់ទី3បាទនៃសាលាបឋមសិក្សាកំពង់ទូឡើងធ្វើបទបង្ហាញអំពីការសរសេរកិច្ចតែងការអឺសរសេរតាមអានបែបត្រួតពិនិត្យនៅក្នុងសៀវភៅសិក្សាគោលរបស់យើងវាមានរបៀបសរសេរកិច្ចតែងការសរសេរតាមអានមាន2វាមានបែបរៀបចំហើយនិងបែបត្រួតពិនិត្យជាពិសេសគឺបែបរៀបចំហ្នឹងយើងច្រើនប្រើនៅសរសេរចម្លងទៅសរសេរតាមអានបែបចម្លងសរសេរតាមអានរៀបចំហើយនិងសរសេរតាមអានបែបត្រួតពិនិត្យចំពោះការសរសេរតាមអានបែបចម្លងគឺយើងច្រើនប្រើនៅក្នុងថ្នាក់ទី1បាទសរសេរតាមអានបែបរៀបចំគឺយើងប្រើបានពីទី1ដល់ទីទី6បាទហើយចំពោះសរសេរតាមអានត្រួតពិនិត្យគឺយើងប្រើបានពីទី6ទី1ដល់ទី6ដូចគ្នាប៉ុន្តែដោយឡែកនៅក្នុងមេរៀនភាសាខ្មែរនៃថ្នាក់ទី3គឺយើង